Anh nghe này ở đây bị idiom vui, chắc ngày nắng chơi mà nghe này ở đây tông từ nằng idiom, ok? Chẳng cái này từ mức đã khiến bởi dân từng ở đây, tông từ nằng number one cái này thay a wolf in sheep's clothing, cho chó bé spike chìm, ok? Chẳng a wolf in sheep's clothing nâng cứ sẵn đại từ lỡ a person who appears kind, friendly, or harmless but is actually dishonest or dangerous. Bạn nên ha មនុស្សប្រភេទមនុស្សដែលជាចចកពាក់ស្បែកជៀមហ្នឹងមិនថាជាមនុស្សប្រភេទដែលលាក់ពុតបែបណាគាត់គឺជាមនុស្សដែលយើងមើលទៅមនុស្សដែលចិត្តល្អមើលទៅមនុស្សដែលរស់រាយរាក់ទាក់មនុស្សដែលហ៊ូរាយមនុស្សដែលអត់អាចប៉ះពាល់យើងឬក៏ធ្វើបាបយើងបានទេប៉ុន្តែការពិតទៅគឺជាមនុស្សដែលមិនស្មោះត្រង់មនុស្សដែលលាក់ពុតហើយមនុស្សដែលគ្រោះថ្នាក់សម្រាប់យើងវិញអូខេយើងមើលឧទាហរណ៍ Be careful of him He seems friendly, but he is a wolf in sheep's clothing. ប្រយ័ត្នជាមួយគាត់ផងគាត់មើលទៅដូចជារស់រាយមែនតើប៉ុន្តែពិតទៅគឺគាត់ជាចចកពាក់ស្បែកជៀមទេគាត់ជាមនុស្សលាក់ពុតទេបានន័យថាអូម្នាក់ហ្នឹងគាត់ទុំតែស្គាល់យើងឯងគាត់មកធ្វើនេតនិតមួយយើងសប្បាយមួយយើងគាត់រស់រាយមួយយើងរាប់អានយើងប៉ុន្តែការពិតទៅគឺគាត់ជាចចកពាក់ស្បែកជៀមគាត់ចង់បំផ្លាញយើងទេបានគាត់មកល្អជាមួយយើងហ្នឹងហើយទី2 a snake in the grass អូខេ a snake in the grass ពស់នៅក្នុងស្មៅពស់នៅក្នុងស្មៅមានន័យថាមនុស្សចរិតពស់ហើយលាក់ពុតយល់ទេកន្លែងហ្នឹងអូខេអញ្ចឹង a snake in the grass ហ្នឹងមានន័យថា someone who pretends to be your friend but secretly betrays deceives or harms you បានន័យថាមនុស្សដែលចរិតពស់លាក់ពុតហ្នឹងគឺជាអ្នកដែលគាត់បានថាធ្វើជាគាត់ជាមិត្តភក្តិយើងឬក៏អាចថាគាត់ធ្វើដូចគាត់ពួកម៉ាក់យើងអញ្ចឹងហ្នឹងហើយប៉ុន្តែគាត់បែរជានេះលួចក្បត់យើងលួចបំផ្លាញយើងលួចបោកបញ្ឆោតយើងលួចធ្វើបាបយើងពីក្រោយខ្នងវិញហ្នឹងហើយអាហ្នឹងគេហៅថាមនុស្សដែលមានចរិតពស់លាក់ពុតឬក៏ពស់នៅក្នុងស្មៅនឹងឯងអូខេយើងមើល example I trusted him for years but he turned out to be a snake in the grass ខ្ញុំទុកចិត្តគាត់អស់រយៈពេលជាច្រើនឆ្នាំប៉ុន្តែគាត់បែរទៅជាមនុស្សចរិតពស់ដែលលាក់ពុតបានន័យថាឧទាហរណ៍ថាគាត់ធ្វើដូចគាត់ពួកម៉ាក់យើងហ្នឹងហើយគាត់ពួកម៉ាក់យើងអញ្ចឹងទៅយើងមានរឿងអីក៏ប្រាប់គាត់មានអាកំបាំងអីក៏ប្រាប់គាត់មានរឿងអីក៏ចែកម្លែកជាមួយគាត់ដែរប៉ុន្តែចុងក្រោយគាត់គឺជាមនុស្សម្នាក់ដែលយកអាកំបាំងទាំងអស់ហ្នឹងយកទៅនិយាយប្រាប់គេឬក៏បែរជាធ្វើអីមួយដែលថាបំផ្លាញយើងទៅវិញអាហ្នឹងហៅថាមនុស្សដែលជា a snake in the grass អូខេអញ្ចឹងសរុបមកវិញ idiom របស់យើងមានតែពីរហ្នឹងទេទី1គឺ a wolf in a sheep's clothing ចចកពាក់ស្បែកជៀមទី2គឺ a snake in the grass ពស់លាក់ពុតបានថាឬក៏ពស់នៅក្នុងស្មៅអញ្ចឹងទៅអូខេអញ្ចឹងវីដេអូរបស់ឈើមានតែប៉ុណ្្នឹងឯងប៉ុន្តែគេចង់ឲ្យអ្នកទាំងអស់គ្នាយក idiom ទាំងពីរហ្នឹងយកបង្កើតជា sentence ហ្នឹងឯងបង្កើតជាល្បះឲ្យ comment នៅក្នុងវីដេអូខាងក្រោមហើយចាំទីឈើជួយ check ឲ្យអ្នកទាំងអស់គ្នាអូខេអញ្ចឹងវីដេអូរបស់យើងគឺមានតែប៉ុណ្្នឹងទេហើយបើសិនជាអ្នកទាំងអស់គ្នាចង់ចុះឈ្មោះចូលរៀនភាសាអង់គ្លេសអាចមកចុះឈ្មោះចូលរៀននៅស្ដាប់ language បានដែលពួកយើងមានទាំងមេរៀនផ្ទាល់និងមេរៀនតាម online បាយបាយ